ទុកគ្នាសាជាថ្មីទៀតហើយបាទស្រឡាញ់លេខនេះមួយណាកុំភ្លេចខមមិនសួរបាទតម្លៃពិសេសបាទសម្រាប់ប្រភេទ iPhone X និងប្រភេទ iPhone 7 បាទ iPhone 7 32GB ស្អាតនិង iPhone X បាទកុំភ្លេចសួរ 51 52 តម្លៃល្អជូនធ្វើការខមមិនសួរហើយកុំភ្លេចបាទមានការ share និងមានការបញ្ចុះតម្លៃបន្ថែមបាទនឹងប្រភេទ 7 Plus 32 ក៏ប្រម៉ូសិនពិសេសនិងប្រភេទ iPhone X បាទ 64GB ពណ៌សក៏តម្លៃល្អនិងប្រភេទ iPhone X បាទ 64GB ពណ៌ខ្មៅលេខ 55 កុំភ្លេចខមមិនសួរ បាទនឹងប្រភេទ iPhone 8 Plus បាទក៏មានប្រម៉ូសិនពិសេសដែរ បាទនឹងប្រភេទ model នេះក៏មានលេខ 57 បាទលេខ 58 បាទប្រភេទ 7 Plus 32G បាទនឹងលេខ 60 បាទគឺ 7 Plus 32 ប្រម៉ូសិនជូន បាទនឹងប្រភេទ iPhone X បាទ 64G ពណ៌សធានាជូននៅ grade A ស្អាតនឹងប្រភេទ iPhone X នេះគឺធានាជូនថា ស្អាតមែនតើអញ្ចឹង បងប្អូនគាត់តែខមមិនសួរ លេខរៀងបងប្អូនចង់បាន ហើយកុំភ្លេចបាទដាក់ទីតាំងមួយ បើស្រឡាញ់ចង់ទិញ ហើយ admin នឹងប្រាប់ពីតម្លៃ ហើយជួយ share post នេះមួយផង ដើម្បីមានការបញ្ចុះតម្លៃបន្ថែម បាទនឹងប្រភេទ 8 Plus 64G ពណ៌ខ្មៅ បាទនឹងពណ៌ស ទិញជូនបងប្អូនថានៅស្អាតមែនតើ បាទនឹងប្រភេទ បាទសាច់ Plus វាមានអេក្រង់ឆ្នូត ឬក៏អេក្រង់ស្អាតអីចឹង ត្រឹមតែ 8GB ដល់ 105 ទេ បាទនឹង iPhone X បាទស្អាតមែនតើបងប្អូនបាទ X ហើយនឹង XR390 ទេពណ៌ខ្មៅលេខ 67 នេះអាចសាកសួរបាននឹង 8 Plus 64G លេខ 68 ស្អាតមែនតើដល់ 350 ទេបាទអាចសាកសួរបានហើយក៏អាចបញ្ចុះតម្លៃបន្ថែមដែរ បាទនឹង X697 បាទពណ៌ខ្មៅពណ៌សធានាជូនតម្លៃល្អជូន បាទមានកដោអនុស្សាវរីយ៍បន្ថែមមក មិនសិន អត់ scan តែ 400 ជាង ដុល្លារ ទេ ប្រភេទ XMX បាទនឹងប្រភេទលេខ 72 iPhone X ពណ៌គេហៅថាពណ៌ស និង 256 7 Plus 32 លេខ 73 បាទបងប្អូនចង់បាន G ធំ លេខ 73 256 74 ប្រភេទ iPhone X បាទពណ៌ខ្មៅ និង 7 បាទ 8 Plus បាទ 64G បាទប្រភេទ លេខរៀង 76 និងប្រភេទ iPhone X បាទពណ៌ខ្មៅ ស្អាតមែនតើ ពណ៌ខ្មៅនេះនឹង 77 78 ក៏ស្អាតដែរ បាទហើយនឹង 128G iPhone 11 បាទនៅសល់តែក្រហមទេ 6 ឲ្យស្ដើង បាទនឹង កាមេរ៉ា 1 បងប្អូនណា 7 Plus នេះលក់ឲ្យតែ 190 ដុល្លារទេ បើចុះតម្លៃបន្ថែម បាទនឹង ក៏មាន បែកថាច់ និងអត់ដាកាមេរ៉ា 1 ដែរលក់តែ 100 ជាង 178 ទេ បាទនឹង 81 បាទលក់ជូន 7 Plus 32 បើចុះតម្លៃបន្ថែម អ្នកធ្វើការ share និង comment លេខរៀងបងប្អូនចង់បាន admin នឹងប្រាប់តម្លៃ ហើយកុំភ្លេចដាក់លេខទូរស័ព្ទផង មកចង់ទិញ បាទនឹង X ហើយនឹង XS Max ពណ៌ស ក៏បញ្ចុះតម្លៃបន្ថែមដែរ បាទ XS Max បញ្ជាក់ជូនដល់ 500 ស្ដាង ដល់ 560 អីទេ បាទ សម្រាប់ ស្អាត តែ ម្ដង និង 128G ប្រភេទ 7 Plus 32G បាទនឹង XS Max លេខ 86 បាទ គឺ ប្រភេទ ពណ៌ ខ្មៅ បាទ ត្រឹមតែ 500 ស្ដាង ទេ បាទ 128G លេខ 87 ប្រភេទ model នេះ ធានាជូន ល្អ ស្អាត 8 Plus បាទលេខរៀង 88 64G 8 Plus ពណ៌ខ្មៅ បាទធានាជូន សំណុំ សបក 8 Plus ទៀតហើយលេខ 89 អញ្ចឹងអ្នកចង់បាន បាទ 8 Plus មានបងប្អូនអ្នកអាចមើលបាន 89 991 បាទស្អាតមែនតើ សម្រាប់ 8 Plus មាន 3 ពណ៌ មាន ខ្មៅ មាន ស ហើយនិងមាន ពណ៌ gold បាទយើងអាចសាកសួរបាន X ក៏មានលេខ 92 93 ដែរ បាទធានាជូនបងប្អូន តម្លៃ ពិសេស សម្រាប់ iPhone X សំណុំ សបក ទួ grade A 1 នេះ បាទកុំភ្លេចតាមដានខមមិនបាទកុំភ្លេចខមមិនឲ្យសួរនៅលេខរៀងដែលបងប្អូនចង់បានហើយម៉ូដែលបងប្អូនចង់បានជាពិសេសបើចង់ស្រឡាញ់លេខរៀងមួយណាអាចដាក់លេខរៀងនឹងទីតាំងហើយ admin ប្រាប់ពីតម្លៃជូនមកហើយនឹងប្រភេទ XR នេះគឺលក់ជូនត្រឹមតែ430ដុល្លារទេអញ្ចឹងអរគុណច្រើនសូមជម្រាបលាខមភ្លេចខមមិនសួរលេខរៀងដែលបងប្អូនចង់បានហើយកុំភ្លេចបាទដាក់ទីតាំងមួយហើយនឹងកុំភ្លេចជួយ share ផងនេះផងដើម្បីមានការបញ្ចុះតម្លៃបន្ថែម admin សូមអរគុណជួបគ្នានៅពេលក្រោយ